បាទសួស្តីអ្នកគ្នាបាទឥឡូវនេះយើងមកបន្តនៅមេរៀនគណនេយ្យ Quickbook នៅលំហាត់ទី2បាទនៅលំហាត់ទី2ជាបន្តទៅទៅទៀតបាទលំហាត់ទី2ចឹងយើងនឹងចាប់ផ្ដើមបង្កើតនៅក្រុមហ៊ុនថ្មីមួយដែលមានឈ្មោះថា CRD ណា CRD Cambodia Research for Development បាទចឹងយើងចាប់ផ្ដើមបង្កើតក្រុមហ៊ុនថ្មីបងប្អូនគ្នាបាទចឹងការបង្កើតក្រុមហ៊ុនថ្មីយើងបានសិក្សារួចមកហើយនៅលំហាត់ទី1នៅវីដេអូទី2លំហាត់ទី1ណាឥឡូវយើងចូលដល់នេះចឹងខ្ញុំអត់បកស្រាយអីច្រើនទេគឺខ្ញុំធ្វើការបង្កើតយកតែម្ដងបាទនៅលំហាត់ទី2ពីយតែម្ដងសេឆានបាទឥឡូវយើងមកកើតក្រុមហ៊ុនណាបាទលំហាត់ទី2បាទមកមកត្រង់នេះឲ្យយើងជ្រើសរើសបាទខែទី10ខែ12យកថ្ងៃទីប្រហែលអញ្ចឹងខ្ញុំជ្រើសយកថ្ងៃទី1ខែ12បាត់បេចោលបាទនេះបាត់ទៀតនេះចោលទៀតបាទអញ្ចឹងយើងគឺអនុវត្តដោយទៅនឹងលំហាត់ទី1ដែរពេលដែលយើងមកកើតនៅក្រុមហ៊ុនថ្មីរួចហើយយើងត្រូវទៅទៅលុបនៅប្លង់កណ្ដាលនៃចាស់វាចោលសិនដើម្បីកុំឲ្យវាមានភាពរញ៉េរញ៉ៃបាទអញ្ចឹងខ្ញុំចូលទៅលុបប្លង់កណ្ដាលនៃចាស់របស់វាសិនលុបម្ដងមួយបាទប
ណាវាឲ្យលុបយើងទុកវាចោលនៅនឹងបាទវិញគ្រាន់តែលុបនេះលុបដើម្បីឲ្យខ្ញុំនឹងបង្កើតថ្មីឲ្យបងប្អូនមើលបានបាទអញ្ចឹងយើងអត់ដឹងថាអានឹងវាស្អីហើយវាបង្កើតមកតាមណាទេណាយើងលុបវាចេញអស់ហើយយើងនឹងបង្កើតថ្មីបាទបង្កើតថ្មីតាមចំណុចមួយមួយចឹងមកហើយយើងព្យាយាមតាមដានតាំងពីចំណុចបង្កើតក្រុមហ៊ុនបង្កើតប្លង់កណន័យបង្កើតឈ្មោះអ្នកគុតគងហើយនឹងឈ្មោះអតិថិជនណាហើយការចោះប្រតិបត្តិការអញ្ចឹងទៅបាទចោះប្រតិបត្តិការចោះអីអញ្ចឹងទៅយើងចាប់ដើមយល់អូខេអស់ហើយបន្តមកទៀតយើងបង្កើតប្លង់កណន័យថ្មីបាទចុចបែងទៅសិនអូខេអញ្ចឹងអត់តមានលេខយោងទេបាទលេខយោងគឺចោះទៅក្នុង editpreference ជាពាក្យថា accounting តោះមកយើងចុច use account number ហើយយើងចុច okay មកបាទ okay នេះគឺជាចំណុចយើងបង្កើតទៅប្លង់កណន័យបាទអញ្ចឹងយើងចាប់ផ្ដើមមើលប្លង់កណន័យបាទចំណុចទី2ណាចូលបង្កើតទៅណាសមាទី1ចូលបង្កើតឈ្មោះក្រុមហ៊ុននៅខាងក្រោម2ចូលបង្កើតនៅប្លង់កណន័យគំរូនៅខាងក្រោមអញ្ចឹងប្លង់កណន័យគំរូយើងចាប់ផ្ដើមមើលមកបាទប្លង់កណន័យគំរូគឺយើងមានពាក្យថា list chart of account ណាអញ្ចឹងខ្ញុំចុចទីមួយគឺ case ណា case ខែ on hand អញ្ចឹង case ខ្ញុំ copy ទៅមកមកយើងធ្លាប់បង្កើតមុនហើយម្ដងហើយខ្ញុំវាយលេខកូដ1000បាទ case ខ្ញុំចុច send new នេះបានឃើញហើយគឺ case តបមកទៀតមកគឺ scan on hand ខ្ញុំបង្កើតលេខកូដ1001ជាសាប់ណាសាប់របស់ case ណាបន្តមកទៀតគឺ can bank ណាbank ពីសាប់របស់ case ដែរមួយទៀតគឺ3000នេះគឺ petty cash ណាPetty cash គឺសាច់ប្រាក់រហ័សណាសាច់ប្រាក់រហ័សមានន័យថាជាលុយតិចតួចឲ្យយើងចាយក្នុងក្រុមហ៊ុនណាវាមិនមែនប្រភេទជាលុយសុទ្ធទៅគោលុយក្នុងកុងវាជាលុយតិចតួចឲ្យយើងចាយក្នុងក្រុមហ៊ុនគេហៅថា petty cash ហើយបន្តមកទៀតចូលដល់ prepaid mission prepaid mission នេះមានន័យថាណាការចំណាយមុនទៅលើបេសកកម្មណាគេហៅទៅឧទាហរណ៍ថាបេសកកម្មទៅណាទៅណីអញ្ចឹងទៅគេឲ្យលុយទៅ1000 2000 ដុល្លារណាចាយមកអស់សំយោមកវិញណាហ្នឹងគេហៅ prepaid mission ហ្នឹងឯងអញ្ចឹង prepaid mission ប្រភេទជា other current asset ណា other current asset វាមិនមែនជា bank មិនមែនជាអីទេ account វាប្រភេទ account ថៃវាជា other current asset prepaid mission វាប្រភេទជា asset ដែរប៉ុន្តែវាជា other current asset មិនដឹងថាវាចាយនឹងអស់ប្រមាណអីប្រមាណគេយើងអត់ច្បាស់ទេណាអត់ច្បាស់ថាពេលយើងទិញឡានទិញម៉ូតូទិញផ្ទះទិញដីទិញទៅអស់ទិញអស់ប៉ុន្មានទិញអស់ប៉ុន្មានណានេះអត់ច្បាស់ទេគ្រាន់ជាការចំណាយមុនណាមកដឹងថាចាយអស់ប៉ុណ្ណឹងឬក៏ចាយតិចជាងក៏ច្រើនជាងនឹងនេះអញ្ចឹងប្រភេទនេះជា other current asset អញ្ចឹងខ្ញុំនឹងចាប់ផ្ដើម1004បាទ other current asset prepaid mission ខ្ញុំចុច save new តបមកទៀតគឺ telephone ណា telephoneការចំណាយទៅលើ telephone បាទ telephone នេះវាយើងចំណាយចង់សម្ដៅទៅលើចំណាយនេះចំណាយទៅលើយើង
ទិញទូរស័ព្ទឬក៏ការទូរស័ព្ទអីប្រើប្រាស់អញ្ចឹងណាអូខេ1500 telephone អូសំទោសមិញបាទកែអ្នកណៃមួយ permission អូខេ other current asset មិនបានកែចេញបង្កើតមួយទៀតមកពាក់ព័ន្ធជាមួយទៅនឹង other current asset ដែរគឺ telephonetelephone នាំយកលេខកូដ1015បាទ set new បន្តមកទៀតគឺ prepaid and maintenance ណា prepaid and maintenance spend គឺជាការកក់លុយណាទៅលើការថែទាំនិងការជួសជុលជាមួយឡានរថយន្តម៉ូតូអញ្ចឹងទៅបាទ6 prepaid ជា other current asset ដែរ set newតបមកទៀតគឺ prepaid expense ណាការចំណាយទៅលើការកក់មុននិងកក់ស្អីខ្លះទេបងមុនណាអញ្ចឹងវាក្នុងដល់8 sell មកបាទបន្តមកទៀត score on track ណា score on track ជា fixed asset ណា track building នេះគឺសម្រាប់ fixed asset ហើយអញ្ចឹងយើងយកដាក់ថា fixed asset ណា fixed asset ក្បាលយើង1700បាទ score on draft តមកទៀត account payable ណា account payable គណនីបំណុលណាគណនីបំណុលចំណាំមកកាលា account payable បើសិនយើងដាក់ខុសអាចកែបានទេតើទៅលុបឲ្យកែឡើងវិញបានទៀតគឺ capital ណា equity capital គឺក្បាល3ណា3គណនី equity ណា equity ក្បាល3 send you តោះមកទៀត adb fund ណា adb fund sub របស់ equity capitalprepaid and maintenance expense ការចំណាយ repair and maintenance expense ការចំណាយទៅលើការថែទាំទៅនឹងការជួសជុល prepaid expense មួយទៀតគឺ rent expense 3 rent expenseទៀតគឺ utility spend ការចំណាយផ្សេងៗដូចជាទឹកភ្លើងរបស់គាត់ប្រើប្រាស់ទឹកភ្លើងហ្នឹងនេះគេ utility spend ហ្នឹងបាទ seminary spend seminary spend គឺសម្រាប់ការចំណាយទៅលើសិក្ខាសាលាសិក្ខាសាលាផ្សេងៗនេះចំណាយទៅហ្នឹងspend ហើយ salary spend លេខនេះខ្ញុំបាយមិនក៏បានដែរក្បាល6ណា salary spend mission spend ការចំណាយបេសកកម្មអញ្ចឹងការបង្កើតប្លង់គណនីរបស់យើងគឺបាទចប់ប៉ុណ្ណឹងនេះចប់ប៉ុណ្ណឹង
នេះខមមិននេះបាទអញ្ចឹងចូលមកដល់ចំណុចទី3ការកត់ត្រាប្រតិបត្តិការណាចូលដូចខាងក្រោមកត់ត្រាប្រតិបត្តិការបាទកត់ត្រានៅប្រតិបត្តិការដូចខាងក្រោមនេះអញ្ចឹងការកត់ត្រានៅប្រតិបត្តិការគឺយើងចូលទៅក្នុង company make general journal entry បាទ make general journal entry អញ្ចឹងយើងចូលមកក្នុងនេះមកយើងបិទផ្ទាំងនេះចេញយើងចូលទៅក្នុងពាក្យថា company យកពាក្យថា make general journal entry បាទនៅមកអញ្ចឹងខ្ញុំនឹងធ្វើការចុះប្រតិបត្តិការចាប់ពីថ្ងៃទី1ខែ12ទៅណាអូខេអញ្ចឹងចាំមើលថ្ងៃទី1អង្គការបានទទួលប្រាក់ចំនួនពីធនាគារ ADB ណា Asian Development Bank ចំនួន 20,000 ដុល្លារដែលដាក់នៅក្នុងកងធនាគារអញ្ចឹងដាក់ក្នុងកងធនាគារគឺមានន័យថា cash in bank របស់យើងពេលហ្នឹងគឺកើនឡើងចំនួន 20,000 ដុល្លារយើងដាក់ថា ADB fund នេះ ADB fund នេះនៃជំនួយណា capital ណាយើងយកទៅដាក់ជាដើមទុនបាទចាំបើចុចពាក្យ send new បន្ទាប់មកទៀតគឺចំណុចបន្ទាប់បានចំណាយថ្លៃឈ្នួលផ្ទះសម្រាប់បង្កើតការិយាល័យណាចំណាយថ្លៃឈ្នួលផ្ទះសម្រាប់បង្កើតការិយាល័យអស់2000ដុល្លារជាសាំងចំណាយថ្លៃឈ្នួលនៅថ្ងៃទី2យើងដាក់ថា rent is spent បាទ rent is spent ថ្ងៃទី2យើងបានចំណាយទៅលើ rent expense ណា rent expense របស់យើងហ្នឹងគឺចំណាយអស់2000ដុល្លារចុះនៅខាង debit បន្ទាប់មកថយណាគណនី cash in bank យើងចង់សេបញ្ជាក់សេកន្លែងនេះមុនណាអូខេនេះ rent expense ទៅលើគេឧទាហរណ៍ណា expense ទៅលើជួលទីតាំងការិយាល័យចុច send យើងបន្ទាប់មកទៀតនៅថ្ងៃទី4ថ្ងៃទី4បានផ្ទេរប្រាក់ពីធនាគារចំនួន400ដុល្លារចូលទៅក្នុងគណនីប្រាក់លំអិតបាទចំពោះចំណុចនៅទី4នេះចំពោះតកតងជាមួយទៅនឹងការផ្ទេរប្រាក់បាទតកតងជាមួយទៅនឹងការផ្ទេរប្រាក់គឺយើងចូលទៅក្នុងគណនីយើងចូលទៅក្នុង